สิเพอโปรเตตันแต่สนับมาภัยปีไงได้บงโอนกำปงแต่การอ่านในใดนี้คือจีกำรองอัตบดแบบกำนัดแบบแต่สนับในแบบการโยนคืนจำนวนเมื่อปีโดยมาภัยปีอัตบดได้ใจเจจำปุกใบทอมรูมินจำปุกตีมุยในเยอัมปีมนุษย์นังกาปรังปรายตบดจีวิตมนุษย์การมอกรุในเลือแผ่นใดนี้คือเตยปรังปรายก่อสร้างคลุนดอกขัดโปรลังคลุนเองหนังรู้ในขนมกุนท่อในเพียบจิมนุษย์เริ่มเตยจินิการจับกำนัดการมองจิมนุษย์นี้คือจิมังโกดอดองมังโกดอดอมคือเดชาติยืงจิมนุษย์กรุบนี้มีโอกาสดอกขัดโปรลังคลุนเองจำปุกตีปีในเยี่ยมปีศาสนาในจัดวิเชียตบัดมันทายังการศาสนาไว้หรือมีจุดเนื้อละลัทธินาโนเตคือสำคัญยังเตยแต่รุ่นเนื้อขนมสกได้ซอกซ่อนแต่ผิดปัดหนึ่งเจมีนกระไดเมตตาการณาจุปุมนุษย์ด้วยชนีศาสนาดอทอมขนมโลกคือศาสนาในสิ่งใดสระลังศาสนาในจัดเมตตาศาสนาการณาจุปุขนี้หนึ่งขณีปัญตาวิมันแมนจิศาสนาเตบ่าววิมีนศาสนานามวยมีการอ่านขณีมีนเมตตาการณาจุปุขนี้หนึ่งมีนจัดอนัตตาโซจำปุกติดใบในเยี่ยมปีสังคมนังพิบจีนัดดักน้อมตบัดรู้เนื้อมีนสิ่งใดซอกกระดมรุมนิตบ้านลูตราแต่มีนเมดักน้อมละอและใบมีนดักน้อมละอแต่บ้านลูตราแต่ยืงมีนกระสายในละอเจเฮรเมดักน้อมได้เมสมัตพิบมีนกุนทอหนึ่งกัดประโยชน์ร่วมระบบประชาชนจะทมตัวนาทีระบบยืงได้จีนัดจำนวนกรอยนี้มันแมนตรำแต่ปรังดับใบรู้แต่ไม่ยางเตแต่เตยปรังรู้ช่วยตรุตรายพลายก่อสร้างมีกีหนึ่งเรียบจำอนาคตสำหรับในจำนวนกรอยพร้อมเต็มบรรซอตุกในมรดกสำหรับในจำนวนกรอยเปลี่ยนในจำนวนมุนได้ละอ้อคือจิมมนุษย์ได้ใจเรียบจำตรุตรายพลายตุกเอาในจำนวนกรอยดาวหากโดนตาได้กู้เอากระบอมพอดคือจีเนได้บ้านบรรซอตุกในเกมมรดกสำหรับในกรอยต่อจำนวนมันทายังการในขนมสังคมนาเต้คือยังเตยรู้ในขนมมีจีเนตัวก็เตยกปัวดอลละอ้อมันเนี่ยโดยมันทักจีการตัวข้อเตยจมพูโคลนไอการตัวข้อเตยจมพูครูซาหนึ่งการตัวข้อเตยจมพูสังคมได้ยืงรู้ในเต้การนั้นยังคล้ายที่จีมนุษย์รังมอมมันวุวิมีสมาธิเพียบหนึ่งมีจุดดังได้อาจบ่มเปะมองจิมวยในสลัดทอกุนทอคือสมาหนึ่งยังบานจูร่วมช่วยสังคมได้ช่วยประวัติแต่บัดยังผมเพื่อเชียบรรทุกระบาดสังคมสิเพอนี้คือกรณีจิการดอนในกำเนิดคลาเอายังตัวบ้านดังตรมถาชีวิตคือจิการปรังปรายการปรังปรายยิ่งเหมือนจีเรื่องนี้สโลล้อยแต่บ่ยังเหมือนปรังเต้ชีวิตวิรัตแต่ลำบากทันทีเอาแต่ยังเจ็บปรังถึงออกนี้ยังนึกทั่วดำน้ำแต่มุกถึงออกนี้บ่ยังจิจุนสังคมถึงมุกหายสังคมก็มันเนื้อนึงก่อได้แต่บัดการได้จำราระบบสังคมคือวิอาศัยเลยกุนทอชีวิตระบบมนุษย์ได้รู้ในขนมสังคมจีบเสกคือยุวชนปีโปรบยุวชนงงัดเวนังทั่วไอสังคมอันตกาลปัญตาบายุวชนพลืทาสังคมนู้นนังโปเป็นยาได้ผงลือโชคใจระบอบยืงคือยืงมันเนี่ยจีเนี่ยปรังบังการล้างในคลุนไอแต่โชคใจสังคมคือตระกาโจรวมปีจนสังคมกรุบรุมจงกระไรขึ้นส้มกรุบจุนโปบอมโอนเนี่ยอ่านกรุบสตอวันนะเอาจูบแต่สักได้ซอกสเปียมันกุลหนึ่งโรคตัวที่มีบ้านกรุบนี่สมออยกำลังในตำบลอ้อตามแพทย์สามนุษย์อ้อที่งานกี้ประมวลรู้ใครไม่เกิดเสชนามรกานับภาษาพุทธศาสนาปีปอนปรามไป60มวยเสียมเรียบทั้งไงที่ดับปีแคทนูชนามปีปอนนับปรามปีดาวสิ่งใดกรุบสระลังรับอันปีขยมลำลิมระเบียบอ่านสิบเท่านี้อัฐบดเทศนาหนึ่งกำเนิดได้มีในขนมสิบเท่านี้วิกิจิกำเนิดได้บ่มโอนในอ่านมันกู้กำเนิดทัดเตยต่างสรงหรือข้อต่างสรงล้อยปัญตาวิอาจเตอหรืออาจก็คืออาศัยแต่เรื่องสถานภาพเจ็บสบายนั่งกะละแต่สักปนเนาะแต่สนะกะละคือยังอาจพิจารณาบานตรมเตยตามหลักคณะตะกะวิจีหรือสมหัดพอลหรืออาจแต่สนะคลาติดจำเนตดังใบตะกะวิจีมันอาจยงมาพิจารณาไอพอลพอลบานเลยแต่บัดตัวแต่ยืงได้จินเนี่ยอ่านคลอบานฉลองกันในบทพิสดเจ็บสดายตัวเติบอาจพอลเตยขยมลึกตึกจะได้บ่มโอนอ่านโดยการพิจารณาจานยังการอ่านจิมวยหนึ่งการขังสมบัติเทศนาคลาวิจิตเทศนากระดาได้อาจช่วยเอาในอ่านชื่อจับหรือขังสมบัติไปอ่านมาดองการชื่อจับในการขังสมบัตินี้วิเลจิรูปเรียงล้างในขนมแหลกคันได้กำหนดคลาวิตัวในการโยกขึ้นระบอบยืงหรือประชังตัวนั้นเนียการศาสนาหรือตุ่มโนนโยบายระบอบยืง
បើទោះបីជាយើងមានកំណត់ផ្ទុយឬមាននិន្នាការលើសាសនាណាឬមានទំនោរនយោបាយលើបកណាក៏ដោយតែសូមកុំប្រតិកម្មអារម្មណ៍និងធ្វើឲ្យខ្លួនឯងរងទុក្ខនឹងការជឿចាប់ឲ្យសោះយើងគួររៀនធ្វើជាមនុស្សដែលចេះគ្រប់គ្រងអារម្មណ៍ទាំងការជឿចាប់និងការសប្បាយរីករាយពេលដូចបណ្ឌិតដែលពេញចិត្តនឹងពាក្យរិះគន់ស្មើនឹងសម្ដីសរសើរបើទោះបីជាយ៉ាងណាខ្ញុំក៏នៅតែសូមខន្តីអភ័យទោសទុកជាមុនត្បិតខ្ញុំជឿថាអត្ថបទនេះទាំងប៉ុន្មានដែលមាននៅក្នុងសៀវភៅនេះគង់តែមានខុសដោយមិនថាកំហុសអក្ខរវិរុទ្ធក្តីឬកំហុសទស្សនៈក្តីឧទ្ទិសកថាសូមឧទ្ទិសស្នាដៃនេះជូនចំពោះវិញ្ញាណក្ខន្ធពុព្វបុរសខ្មែរអ្នកស្នេហាជាតិអ្នកប្រាជ្ញកវីបណ្ឌិតគ្រប់សម័យកាលទាំងអស់ដែលបានបូជាកម្លាំងកាយចិត្តនិងធ្វើពលិកម្មគ្រប់បែបយ៉ាងដើម្បីផ្សះផ្សាបង្រួបជាតិនិងបព្វហេតុជាតិការពារមាតុភូមិឲ្យបានគង់វង្សមកដល់សប្តាហ៍នេះជូនចំពោះយុវជនខ្មែរគ្រប់និន្នាការទាំងអស់និងពលរដ្ឋខ្មែរទាំងអស់ដែលកំពុងរស់នៅទាំងក្នុងនិងក្រៅប្រទេសសូមឲ្យស្មារតីនៃការលះបង់ខ្លាយទៅជាដួងព្រលឹងជាតិនិយមសម្រាប់យុវជនខ្មែរចំនួនថ្មីដើម្បីចូលរួមចំណែកអភិវឌ្ឍសង្គមជាតិប្រកបដោយសេចក្តីស្រឡាញ់រាប់អានគ្នាសាមគ្គីគ្នានិងភេទរភាពជំពូកទី1ជីវិតមនុស្សនិងការខិតខំប្រឹងប្រែងមនុស្សខ្លាំងមិនចាំបាច់មានអាវុធអស្ចារ្យមនុស្សខ្លាំងមិនចាំបាច់មានមាឌធំមនុស្សខ្លាំងសុខចិត្តស្រក់ឈាមតែមិនស្រក់ទឹកភ្នែកសុខចិត្តហត់នឿយកាយតែមិនហត់នឿយចិត្តមនុស្សខ្លាំងនឹងរស់នៅក្នុងសភាពខ្លាំងខាងក្នុងចិត្តមានឆន្ទៈខ្លាំងមិនងាយចាញ់ទោះមេឃរលំភ្នំរលាយចំពោះមុខក៏នៅតែមិនព្រួយព្រួយឡើយអនាគតសង្គមទាំងមូលគឺស្ថិតនៅលើដៃរបស់យើងដែលជានិស្សិតបើយើងលែងគិតលែងខ្វល់និងបោះបង់ចោលការខិតខំប្រឹងប្រែងរៀនសូត្រនោះមានន័យថាយើងបោះបង់សង្គមរបស់យើងចោលហើយហេតុអ្វីត្រូវអានហើយអានយ៉ាងម៉េចគ្រប់អ្នកដឹកនាំពូកែសុទ្ធតែជាអ្នកពូកែអានតែគ្រប់អ្នកអានទាំងអស់មិនមែនសុទ្ធតែអាចក្លាយទៅជាអ្នកដឹកនាំទេប៉ុន្តែយ៉ាងហោចណាស់ការអានក៏វាគង់នឹងអាចប្រាប់យើងបានថាតើមេដឹកនាំប្រភេទណាដែលយើងគួរដើរតាមនេះហៅថាអំណាចដើម្បីសង្គមដើម្បីធ្វើឲ្យសង្គមមួយមានភាពអន់ថយគេពុំបាច់ដុតកំទេចសៀវភៅចោលទេគេគ្រាន់តែពង្វក់ចិត្តមនុស្សកុំឲ្យចង់អានសៀវភៅគឺគ្រប់គ្រាន់ហើយក្នុងការបំផ្លាញប្រទេសទាំងមូលឲ្យអន្តរធានក្នុងមាតុភូមិណាក៏ដោយគ្រប់គ្នាគួរតែប្រគល់ទឹកដីរបស់ខ្លួននិងប្រជាជនរបស់ខ្លួនឲ្យទៅប្រទេសដទៃដែលកំពុងឈ្លានពានខ្លួនបើខ្លួនគ្មានសមត្ថភាពការពារឬគ្មានសមត្ថភាពអភិវឌ្ឍឲ្យរីកចម្រើនរុងរឿងទេត្បិតប្រទេសដទៃប្រហែលជាមានសមត្ថភាពធ្វើឲ្យរីកចម្រើននេះជាមូលហេតុដែលយើងត្រូវប្រឹងអានសៀវភៅខ្លះដើម្បីជួយជាតិឬអានសៀវភៅខ្លះទៀតអានដើម្បីជួយខ្លួនឯងបើមែនទែនទៅការជួយជាតិនិងជួយខ្លួនឯងគឺមិនសូវខុសគ្នាប៉ុន្មានទេតើយើងត្រូវអានដូចម្ដេចកុំធ្វើជាទាសករនៃគំនិតរបស់ស្មេយើងចំណាយពេលវេលាអានសៀវភៅដូចគ្នានិងចំនួនក្បាលសៀវភៅដូចគ្នាតែការជ្រួតជ្រាបទទួលយកចំណេះដឹងពីសៀវភៅគឺវាពុំដូចគ្នាឡើយអ្នកអានខ្លះមានសមត្ថភាពពិចារណាខ្ពស់ជាងអ្នកនិពន្ធគំនិតអ្នកនិពន្ធខ្លះជាគំនិតសាមញ្ញតែបើកម្រិតសមត្ថភាពនៃអ្នកអានខ្ពស់វានឹងធ្វើឲ្យគំនិតសាមញ្ញគុំសាច់គុំឈាមខ្លាយទៅជាគំនិតអស្ចារ្យដូច្នេះហើយបានជាយើងអ្នកអានត្រូវតែកុំងាប់ក្រឡាជាមួយនឹងគំនិតអ្នកនិពន្ធណាឲ្យសោះបិទបើងាប់ក្រឡាគឺស្មើនឹងងាប់បញ្ញាហើយបើងាប់បញ្ញាគឺស្មើនឹងខ្លាយទៅជាកញ្ចេះនៃគំនិតអ្នកនិពន្ធអ្នកខ្សត់នៅបញ្ញាអ្នកខ្សត់នៅការពិចារណាច្រើនតែធ្លាក់ក្នុងទេសភាពនៃគំនិតអរិយាបថបែបនេះវាពុំធ្វើឲ្យយើងរីកចម្រើនឡើយសៀវភៅបេះដូងឬសៀវភៅខួរក្បាលសៀវភៅខ្លះនិពន្ធឡើងសម្រាប់ប្រភេទអ្នកអានដែលប្រើបេះដូងហើយសៀវភៅខ្លះទៀតនិពន្ធឡើងសម្រាប់ប្រភេទអ្នកអានដែលប្រើខួរក្បាលមានគតិបណ្ឌិតរបស់ខួរក្បាលហើយបេះដូងមានគតិបណ្ឌិតរបស់បេះដូងតើអ្វីទៅជាគតិបណ្ឌិតរបស់ខួរក្បាលនិងអ្វីទៅជាគតិបណ្ឌិតរបស់បេះដូងគតិបណ្ឌិតរបស់ខួរក្បាលគឺចាស់គំនិតខួរក្បាលមានចំណេះដឹងហើយគតិបណ្ឌិតរបស់បេះដូងគឺចាស់ចិត្តបេះដូងមានការលត់ដំខ្មែរយើងនិយាយថាចាស់ចិត្តចាស់គំនិតបេះដូងមានលក្ខណៈអស្ចារ្យជាងខួរក្បាលនៅត្រង់ថាបេះដូងអាចពលត្រូវនៅអារម្មណ៍គ្រប់បែបយ៉ាងអារម្មណ៍ល្អដោយសារតែខួរក្បាលគិតល្អតែអារម្មណ៍នឹងវឹកវីនៅពេលដែលខួរក្បាលវឹកវីក្នុងអត្តភាពជាមនុស្សនៅលើផែនដីនេះគ្មានបុគ្គលណាម្នាក់ឈួតវង្វេងដោយសារតែខ្លួនមានចំណេះដឹងច្រើននោះទេតែមនុស្សភាគច្រើនឈួតវង្វេងដោយសារតែគ្រប់គ្រងបេះដូងខ្លួនឯងមិនបាន
សុភាសិតខ្មែរពោលថាកំជិលអៀនព្រានបួសហើយមិនរៀនបន្ទោសថាខ្លៅយុវជនដែលចង់ដើរទៅមុខលឿនជាអ្នកដតីនិងចង់ខ្លាំងជាអ្នកដតីត្រូវតែអានសៀវភៅដែលអាចផ្ដល់ចំណេះដឹងដល់ខួរក្បាលឲ្យច្រើនពេលដែលមានចំណេះដឹងជ្រៅជ្រះយើងនឹងយល់ច្បាស់ថាតាមពិតការរស់នៅដោយបញ្ញានិងការរស់នៅដោយមានគោលការណ៍គឺមានតម្លៃជាអមតៈផ្ទុយទៅវិញក្នុងស្ថានភាពជាយុវជនបើយើងមិនដោចឲ្យបេះដូងគ្រប់គ្រងខ្លួនប្រាណទាំងស្រុងគឺមានន័យថាយើងជាមនុស្សដែលរវល់ចងរវល់ស្រាយពាក្យថារវល់ចងរវល់ស្រាយនៅទីនេះគឺខ្ញុំចង់មានន័យថាចិត្តយើងវក់វីទៅនឹងរឿងទុក្ខរឿងសោករឿងសប្បាយនឹងមានអារម្មណ៍រវើរវាយដែលនឹងធ្វើឲ្យយើងគ្មានពេលវេលារៀនសូត្ររហូតដើរថយក្រោយឬដើរយឺតឬដើរមិនទៅមុខយុវជនដែលចេះគ្រប់គ្រងចិត្តខ្លួនឯងបានទាំងខ្លួននៅក្មេងគឺជាមនុស្សអស្ចារ្យខ្លាំងបំផុតយុវជនបែបនេះហៅថាមនុស្សចាស់ទុំមនុស្សចាស់ទុំមានន័យថាពុំរំជើបរំជួលនឹងរឿងរ៉ាវគ្រប់យ៉ាងដែលបានកើតឡើងចំពោះខ្លួនឡើយបើខ្លួនមានចំណេះដឹងក៏គ្មានចិត្តអំនួតដែរបើខ្លួនចាញ់ប្រៀបអ្នកដទៃក៏ពុំអស់សង្ឃឹមដែរបើខ្លួនជោគជ័យក៏ពុំដាច់បង្ហាដែរចិត្តនឹងណោចិត្តមានចំហចិត្តស្ងប់ចិត្តដែលអត់ធ្មត់ចិត្តដែលប្រឹងប្រែងដើរទៅមុខជាមួយនឹងបបហេតុដើម្បីជីវិតត្រឹមត្រូវ There is a wisdom of the head and the wisdom of the heart Charles Dickens ហេតុផលខុសខើមនោសញ្ចេតនាល្ងងខ្លៅហេតុផលនៅនឹងបរោះហើយមនោសញ្ចេតនានៅនឹងនារីមនុស្សប្រុសខ្លះចិត្តរឹងប៉ឹងតែមិនខុសខើទេឯមនុស្សស្រីខ្លះវិញចិត្តទន់តែពេលខ្លះខុសខើបំផុតមនុស្សស្រីខ្លះពេលคล้ายទៅជាមនុស្សដែលឆោតល្ងងបិទដោយសារប្រើបេះដូងសុទ្ធសាធដោយខ្វះបញ្ញាពីខួរក្បាលមនុស្សប្រុសខ្លះពេលខ្លះប្រើហេតុផលល្បិចកក្រិចត្បិតដោយសារតែប្រើខួរក្បាលសុទ្ធសាធដោយខ្វះមនោសញ្ចេតនាពីបេះដូងជីវិតនឹងប្រែក្លាយទៅជាការឈឺចាប់នៅពេលដែលយើងខ្វះលំនឹងថ្លឹងមិនស្មើរវាងខួរក្បាលនិងបេះដូងក្នុងសង្គមមានមនុស្សដែលទទួលបានការអប់រំខាងផ្នែកខួរក្បាលជាច្រើនហើយក៏មានមនុស្សដែលខ្វះការអប់រំផ្នែកបេះដូងច្រើនផងដែរសញ្ញាបត្រវាពុំបានកំណត់ពីសេចក្តីសុខនៃជីវិតឬកំណត់ពីការអប់រំដ៏ត្រឹមត្រូវទេភាពឆោតល្ងងក្នុងរឿងមនោសញ្ចេតនាវាធ្វើឲ្យមនុស្សរងការជឿចាប់ខ្លោចផ្សាយើងគួរតែនាំគ្នាឈោងចាប់វិជាជាមុនត្បិតវិជាគឺជាគ្រឿងការពារកុំឲ្យបេះដូងរងគ្រោះថ្នាក់ចុងក្រោយនៃជីវិតគឺជារឿងបេះដូងអ្នកខ្លះមើលឃើញថាខ្ញុំជាអ្នកខួរក្បាលនិយមហេតុផលនិយមគ្មានមនោសញ្ចេតនាតែខ្ញុំឲ្យតម្លៃមនោសញ្ចេតនានិងសេចក្តីស្រឡាញ់ជាងចំណេះហេតុផលក្នុងខួរក្បាលអ្នកខ្លះឆ្លាតអ្នកចេះខ្លះគឺជាអ្នកឆ្លាតខាងផ្លូវខុសនិងចេះខាងផ្លូវអាក្រក់ចំណេះតែងតែមានមុខពីរអ្នកខ្លះមានចំណេះកប់ពពកតែធ្វើសេចក្តីល្អពុំបានប៉ុនក្រចកជើងមនុស្សដែលមានបេះដូងល្អបរិសុទ្ធផងឧទាហរណ៍ក្នុងរឿងស្នេហាបើយើងចង់បែកពីនរណាម្នាក់មិនខ្វះទេហេតុផលវិធីសាស្ត្រនិងល្បិចបែកទេត្បិតគូក្បាលមានសមត្ថភាពរកឧបាយកលអ្នកដែលគ្មានមនោសញ្ចេតនាគឺប្រៀបដូចជាម៉ាស៊ីនអញ្ចឹងហើយបើរស់នៅជាមនុស្សមានជាម៉ាស៊ីនគឺយើងគួរស្លាប់ទៅវិញល្អជាងរីឯអ្នកដែលរស់នៅគ្មានបញ្ញាប្រើមនោសញ្ចេតនាដោយខ្វះបញ្ញាឬប្រើមនោសញ្ចេតនាខុសកលៈទេសៈឬខុសមនុស្សគឺនឹងរស់នៅប្រៀបដូចជាមនុស្សស្លាប់ឬស្លាប់ទាំងខ្លួននៅរស់ហើយជីវិតបែបនេះគឺរស់នៅវេទនាជាងស្លាប់ជីវិតបែបនេះគឺជាជីវិតដែលរស់នៅកំដរនិងធ្វើជាឧបករណ៍សម្រាប់អ្នកឆ្លាតបោកប្រាស់តែប៉ុណ្ណោះនិយាយដោយខ្លីទៅខ្ញុំនៅតែលើកទឹកចិត្តឲ្យប្រឹងប្រែងរៀនសូត្រជ្រាបវិជ្ជាធ្វើជាមនុស្សល្អសិភៅជាមិត្តល្អខ្ញុំចិត្តតែឆ្ងល់មនុស្សខ្លះតលតែពេលជប់ទុកទើបរត់រកដុតដំណោះស្រាយពេលសុខចេះតែសប្បាយដាច់បង្ហាតែដល់ពេលទុកវិញក៏ប្រឹងរត់យ៉ាងវេទនាពាក្យខ្មែរលោកពោលថាការពារប្រសើរជាងព្យាបាលពេលសុខពេលស្រួលតែបែរមិនបានត្រៀមសម្ភារៈប្រយុទ្ធក្រែងលោមានអាសន្នអន់ក្រញោមញីដោយប្រការណាមួយតែងតែដល់ទុកទើបប្រឹង Albert Einstein ដែលជារូបវិទូសតវត្សទី20និយាយថាមនុស្សឆ្លាតតែងតែដោះស្រាយបញ្ហាតែអច្ឆរិយបុគ្គលតែងតែការពារបញ្ហាកុំឲ្យកើតឡើងសុភាសិតចិនលើកឡើងថាពេលក្រកុំអស់សង្ឃឹមហើយពេលមានក៏កុំភ្លើតភ្លើនមនុស្សជាច្រើនមិនមែនស្លាប់ដោយសារតែខ្លួនខ្សោយឬមិនមែនខ្លាំងដោយសារតែខ្លួនខ្លាំងទេប៉ុន្តែមនុស្សស្លាប់ដោយសារតែបាក់ទឹកចិត្តបាត់សតិដឹងភ្លេចទប់ស្មារតីពេលជួបបញ្ហាធំ
ហើយមនុស្សខ្លាំងគឺដោយសារតែមានសតិដឹងជាប់ជានិច្ចតើដឹងសតិរបៀបយ៉ាងម៉េចសតិដឹងគឺដឹងថាក្នុងលៀបមានគ្រោះឬក្នុងគ្រោះមានលៀបគ្មានជ័យជំនះណាដែលនឹងថិតថេរទេដរាបណាបើយើងភ្លេចខ្លួនខ្មែរយើងមានមេរៀនអំពីរឿងរៃនិងស្រមោចខ្ញុំតែងតែឮពាក្យថាចូលប្រើសន្តិភាពឲ្យមានប្រសិទ្ធភាពពាក្យនេះគឺចង់ដាស់តឿនក្រើនរំលឹកដល់មនុស្សទាំងឡាយណាដែលមានស្ថានភាពល្អឲ្យចេះប្រើពេលវេលាល្អមកបង្កើតប្រយោជន៍ដល់ខ្លួនឯងនិងត្រៀមខ្លួនត្បិតអនាគតយើងមិនអាចដឹងថាតើមានរឿងហេតុអាក្រក់អ្វីកើតឡើងដោយយថាហេតុណាមួយឡើយចំពោះការរៀនការសិក្សាឬការអានសៀវភៅក៏ដូចគ្នាដែរអ្នកខ្លះនិយាយថាការអានសៀវភៅគឺជាមិត្តខ្ញុំតែងតែយល់ថាសៀវភៅខ្លះកំដរអ្នកខ្លះបានត្រឹមតែពេលកាត់ទុកតែប៉ុណ្ណោះតែដល់ពេលសុខស្រួលក៏ចិត្តដាច់បោះបង់សៀវភៅចោលមិត្តល្អកំដរគ្នាដល់ថ្ងៃស្លាប់បើស្រឡាញ់ខ្លួនឯងយើងគួរតែទម្លាប់ចាប់កាន់សៀវភៅអានជាដរាបដោយកុំយកមកអានម្ដងម្កាលពេលខ្លួនឯងកោសៀវភៅផ្ដល់ចំណេះដឹងច្រើនដល់មនុស្សចំណេះដឹងច្រើនបញ្ហាជីវិតមិនសូវមានទេតែបើចំណេះដឹងតិចវិញបញ្ហាជីវិតនឹងកាន់តែមានច្រើនសម្បើមឡើងចូលប្រឹងអានដើម្បីទុកចំណេះដឹងនិងដោះស្រាយបញ្ហាពេលមានអាសន្នតែកុំដល់បញ្ហាកើតឡើងហើយរត់ទៅរកសៀវភៅមកអានឲ្យសោះពេលខ្លះរត់មិនទាន់ដល់កន្លែងរក្សាទុកដំណោះស្រាយផងក៏អាចដាច់ខ្យល់ស្លាប់ក៏មានដែរខ្ញុំហ៊ានធានាថាចំណេះដឹងវានឹងធ្វើឲ្យយើងចេះរស់នៅពេលដល់ដំណាក់កាលដែលយើងចេះរស់នៅពិតប្រាកដហើយចំណេះដឹងវានឹងក្លាយទៅជាសម្រាមខ្ញុំនិយាយថាចំណេះដឹងជាសម្រាមត្បិតពេលណាមួយយើងប្រើបានជ្រាបពីចំណេះដឹងខាងចិត្តវិញ្ញាណស៊ីជម្រៅយើងនឹងទទួលស្គាល់ថាសេចក្តីសុខគឺនៅនឹងចិត្តតែមិនមែននៅនឹងក្បាលដែលមានទិន្នន័យច្រើនហូរហៀទេវិនិយោគលើសៀវភៅអ្នកដែលទិញសៀវភៅហើយតែមិនឆាប់ប្រឹងអានឲ្យចប់អានឲ្យយល់អានឲ្យចេះគឺស្មើនឹងបានយកលុយទៅវិនិយោគខាតតម្លៃសៀវភៅ 20,000 រៀលតែបើយើងអានមិនយល់អានមិនចេះគឺស្មើនឹងខាតប្រកាសក្នុងលក្ខខណ្ឌមួយទៀតអានសៀវភៅម្ដងចេះបាន 30% អាន2ដងចេះបាន 60% ហើយអាន3ដងចេះបាន 90% ហើយបើបានអានច្រើនដងរហូតដល់ចេះគឺស្មើនឹងការវិនិយោគចំណេញបទពិសោធន៍នៃអំណាចរបស់ខ្ញុំកន្លងមកនិងរហូតមកដល់ពេលឥឡូវនេះសៀវភៅមួយក្បាលខ្ញុំត្រូវអានយ៉ាងហោចណាស់ឲ្យបាន3ដងចប់ដែរត្បិតខ្ញុំបានបដិញ្ញាចិត្តថាត្រូវតែប្រើប្រាស់លុយដែលប្រឹងរកដោយលំបាកឲ្យបានផលចំណេះនិងមានប្រសិទ្ធភាពខ្ពស់បំផុតពេលយើងទិញសៀវភៅមួយក្បាលមកអានតែបែរជាអានមិនចេះអានមិនយល់មិនព្រមអានមិនព្រមប្រឹងឲ្យមែនតែនគឺស្មើនឹងខាតលុយដែលប្រឹងទាំងញើសឈាមឬខាតលុយម៉ាក់ប៉ាលើពីនេះទៅទៀតយើងក៏មិនទទួលបានផលចំណេញពីចំណេះដឹងដែរនេះមានន័យថាលុយក៏អស់ចំណេះក៏អត់រហូតដល់ចុងក្រោយខាតលុយខ្សត់ចំណេះចេះមិនទៅមុខជីវិតមិនរីកចម្រើនសូមយើងចាំថាលុយគឺជាមធ្យោបាយប្រើប្រាស់ក្នុងការរស់នៅហើយលុយក៏មិនសូវងាយស្រួលរកប៉ុន្មានដែរអ្នកអានដែលឆ្លាតគឺត្រូវចេះពិចារណាឲ្យបានច្បាស់លាស់មែនទែនពីបញ្ហាទិញសៀវភៅទុកចោលមិនព្រមអានឬអានបានតិចដងឬអានមិនចេះខ្ញុំសូមលើកទឹកចិត្តឲ្យប្រឹងអានឲ្យចប់អានឲ្យចេះខ្លះទោះបីជាសៀវភៅខ្លះមិនល្អយ៉ាងណាឬសៀវភៅក្រាស់យ៉ាងណាឬនិយាយឬសៀវភៅពិបាកអានយល់ប៉ុណ្ណាក៏ដោយក្នុងនាមជាអ្នកអានក្នុងនាមយើងជាអ្នកវិនិយោគទៅលើការទិញសៀវភៅសូមកុំទិញសៀវភៅទុកចោលឲ្យសោះជាពិសេសគឺបងប្អូនអ្នកស្រែចម្ការដែលមិនសូវមានលុយកាក់គ្រប់គ្រាន់របៀបនៃការវិនិយោគលើសៀវភៅរបស់ខ្ញុំកន្លងមកគឺមានប្រសិទ្ធភាពខ្ពស់បិទមិនមែនត្រឹមតែអានយល់ទេតែរហូតដល់យល់ស៊ីជម្រៅព្រមទាំងអាចសរសេរកត់ត្រាចំណាំនិងវិភាគលើគំនិតបានយ៉ាងសមរម្យទៀតផងចុងក្រោយសៀវភៅទិញរួចហើយត្រូវតែអានតែបើមិនអានទេគឺខាតបង់លុយកាក់និងមិនចេះពីរបៀបចាយលុយលើការវិនិយោគលើសៀវភៅអានចំណេញឬអានខាតអ្នកចំណាយលុយលើសៀវភៅដែលចំណេញគឺបើទិញមកហើយត្រូវតែអានអ្នកដែលចំណេញពេលវេលាលើការអានសៀវភៅគឺបើអានហើយត្រូវតែចេះអ្នកដែលចំណេញលើពីចំណេះដឹងលើពីសៀវភៅគឺបើចេះហើយត្រូវតែយកមកអនុវត្តជាក់ស្ដែងអ្នកដែលចំណេញលើការអនុវត្តជាក់ស្ដែងគឺបើអនុវត្តហើយត្រូវតែទទួលបានលទ្ធផលល្អអ្នកដែលទទួលបានលទ្ធផលល្អពិតប្រាកដគឺទទួលបានជោគជ័យតែគ្មានចិត្តអំនួតចុះអ្នកណាដែលខាតលើការអានសៀវភៅអ្នកទិញសៀវភៅហើយតែមិនអាន
គឺជាការខាត់បងលើការវិនិយោគលុយអ្នកអានហើយតែមិនយល់គឺជាការខាត់បងពេលវេលាអ្នកយល់ហើយតែមិនព្រមធ្វើតាមអ្វីដែលត្រូវធ្វើគឺជាការខាត់បងគំនិតល្អអ្នកដែលធ្វើហើយតែមិនបានផលល្អគឺជាការខាត់បងសកម្មភាពអ្នកធ្វើបានល្អហើយតែមានចិត្តអំនួតគឺជាការខាត់បងចរិតលក្ខណៈល្អបើបាត់បង់ចរិតលក្ខណៈល្អហើយគឺស្មើនឹងខាត់បងអ្វីស្ទើរតែទាំងអស់នៃជីវិតកូនអ្នកមានខ្លះអានសៀវភៅតាមតែចិត្តចង់និងតាមការចូលចិត្តអញ្ចឹងហើយទើបបានជាកូនអ្នកមានខ្លះចាស់ហើយប៉ុន្តែនៅតែក្មេងកូនអ្នកមានខ្លះអានសៀវភៅរកតែសបាយមិនខ្វល់ខ្វាយអ្វីទាំងអស់អញ្ចឹងហើយទើបបានជាកូនអ្នកមានខ្លះខ្វះរសជាតិជីវិតនិងស្គាល់ត្រឹមតែសុខរហូតការរស់នៅក្នុងជីវិតជាមនុស្សនេះបើបានភ្លុកគ្រប់រសជាតិនៃជីវិតគឺជារឿងដ៏សំខាន់និងមានអត្ថន័យបំផុតកូនអ្នកក្រគឺត្រូវបែងចែកឲ្យដាច់រវាងសៀវភៅដែលខ្លួនចូលចិត្តអាននិងសៀវភៅដែលខ្លួនត្រូវតែអានតើយើងមានលុយប៉ុន្មានដើម្បីទិញសៀវភៅដែលខ្លួនចូលចិត្តអានលុយតិចចំណាយឲ្យត្រូវគឺនឹងទទួលបានផលច្រើនប្រៀបដូចជាអ្នករៀនតិចតែចេះច្រើនខ្ញុំលើកឡើងបែបនេះគឺសម្រាប់តែស្ថានភាពកូនអ្នកស្រែកសិករប៉ុណ្ណោះសម្រាប់អ្នកមានលុយច្រើនជីវភាពខ្ពស់បើចង់រស់នៅបែបណាក៏បានដែរប៉ុន្តែសម្រាប់កូនអ្នកស្រែបើបណ្ដាច់បណ្ដោយខ្លួនឲ្យដូចជាកូនអ្នកមានគឺប្រកាសជាធ្លាក់ជ្រៅហើយពាក្យខ្មែរប្រដៅទុកថាឃើញដំរីជុះកុំជុះតាមដំរីកុំអានសៀវភៅតាមតែចិត្តចង់តាមតែតណ្ហាតែត្រូវអានសៀវភៅដែលត្រូវអានមានប្រយោជន៍គួរអានត្បិតលុយ 10000 រៀលឬ 20000 រៀលឬក៏ 40000 រៀលគឺមិនមែនតិចទេហើយក៏មិនច្រើនប៉ុន្មានដែរតែសំខាន់មើលមកស្ថានភាពជីវភាពគ្រួសារខ្លួនឯងឲ្យបានច្បាស់សិនថាតើគ្រួសារខ្ញុំឬខ្ញុំគឺជាកូនអ្នកមានឬអ្នកក្រអំណាចនិងសមាធិគ្រូសមាធិឥណ្ឌាក្នុងយុគសម័យទំនើបនិយាយថាអានតិចតែត្រូវតែសមាធិឲ្យបានច្រើននិងសញ្ជឹងគិតដល់ព្រះជាអម្ចាស់គ្រប់ពេលវេលាឃ្លាខាងលើចង់មានន័យថាការអានត្រូវតែតិចជាងការសមាធិមានន័យថាសញ្ជឹងគិតពីរចនាសម្ព័ន្ធចិត្តនិងកាយក្នុងខ្លួនដោយឆ្វេងយល់ពីស្ថានភាពដែលឡាយក្នុងខ្លួននិងទំនាក់ទំនងរវាងអត្តភាពរបស់ខ្លួននិងធម្មជាតិក្នុងចក្រវាឡគិតដល់ព្រះអង្គជាព្រះអម្ចាស់គ្រប់ពេលវេលាគឺមានន័យថាត្រូវមានសតិដឹងខ្លួនជានិច្ចពីព្រោះព្រះជាអម្ចាស់គឺស្ថិតនៅក្នុងខ្លួនមនុស្សឧទាហរណ៍បើខឹងត្រូវតែដឹងថាខឹងបើសប្បាយត្រូវតែដឹងថាសប្បាយបើទុក្ខត្រឹមដឹងថាជាទុក្ខសតិដឹងបែបនេះវាធ្វើឲ្យមនុស្សគ្មានការសោយនឹងអារម្មណ៍នៅពេលដែលគ្មានការសោយនឹងអារម្មណ៍ចិត្តនេះឈានដល់កម្រិតចិត្តសន្តិភាពឬចិត្តនិព្វានក្នុងខ្លួនមនុស្សឬមានធម្មពលពណ៌ត្រូវធាតុព្រះក្នុងខ្លួនគិតដល់ព្រះគឺសញ្ជឹងគិតដល់ព្រះរហូតដល់ស្គាល់ព្រះឬគិតពីខ្លួនរហូតដល់ស្គាល់ខ្លួនឯងពិតប្រាកដការអានសៀវភៅបានច្រើនគឺល្អបានត្រឹមតែពាក់កណ្ដាលប៉ុណ្ណោះពាក់កណ្ដាលទៀតនៃភាពល្អអំពីការអានសៀវភៅគឺត្រូវប្រើការគិតឲ្យបានច្រើនលើសពីល្អគឺត្រូវអានសៀវភៅត្រូវល្អពីព្រោះមិនមែនឲ្យតែសៀវភៅវាសុទ្ធតែល្អទាំងអស់នោះទេសៀវភៅល្អព្យាបាលសង្គមតែសៀវភៅអាក្រក់គឺបំពុលសង្គមនេះជាបញ្ហាកង្វល់ដែលអ្នកសរសេរនិងអ្នកនិពន្ធត្រូវគិតគូរប្រុងប្រយ័ត្នចំពោះសំណេររបស់ខ្លួនអក្សរមួយឃ្លានិងសម្ដីមួយម៉ាត់គឺជាអ្នកឆ្លាក់ខួរក្បាលមនុស្សត្រូវចេះជ្រើសរើសសៀវភៅអានអាហារជាច្រើនប្រភេទបានដាក់លើតុឲ្យអ្នកទទួលទានជ្រើសរើសតែបើយើងចូលចិត្តញ៉ាំអាហារបែបណាវាជាជម្រើសរបស់យើងទេសាច់ឈាមស្អាតឬមិនស្អាតឬធ្វើឲ្យយើងធាត់ឬស្គមវាអាស្រ័យលើអាហារដែលយើងញ៉ាំចំពោះសៀវភៅក៏ដូចនោះដែរកុំយល់ថាការអានតាមចិត្តចង់អាចផ្ដល់ចំណេះដឹងពិតប្រាកដដល់យើងឲ្យសោះត្បិតគ្រប់យ៉ាងវាត្រូវតែមានវិន័យត្រឹមត្រូវការជ្រើសរើសដល់សៀវភៅត្រឹមត្រូវនិងការព្យាយាមជាប្រក្រតីខ្ញុំចេះពីវិធីផ្សំថ្នាំព្យាបាលរោគហើយពេលជាសះស្បើយក៏នឹងធ្វើឲ្យមានសុខភាពផ្លូវចិត្តល្អនិងមានផ្លូវគំនិតរឹងមាំប៉ុន្តែវិធីផ្សំថ្នាំខ្ញុំបានប្រាប់រួចហើយថ្នាំក៏បានផ្សំរួចហើយដែរតែអ្នកជំងឺព្រមលេបឬមិនព្រមលេបនោះគឺជារឿងរបស់អ្នកជំងឺព្រះអាទិត្យតែងតែរះជានិច្ចតែផ្កាចេញមកទទួលពន្លឺឬអត់វាគឺជារឿងរបស់ផ្ការស់ដើម្បីបុព្វហេតុមួយជីវិតដែលរស់នៅមានបុព្វហេតុគឺជាហេតុដែលធ្វើឲ្យមនុស្សលែងចង់ស្លាប់គឺពុំមែនមានន័យថាខ្លាចស្លាប់ទេឬក៏ចង់រស់នៅយូរអង្វែងដែរតែវាមានន័យថាមុននឹងស្លាប់
គឺត្រូវសម្រេចកិច្ចការសំខាន់ណាមួយជាប្រយោជន៍សម្រាប់អ្នកចំនួនក្រោយជាមុនសិននៅពេលដែលបុព្វហេតុនៃជីវិតបានសម្រេចការស្លាប់គឺមានក្តីសុខប្រៀបដូចការកេងលក់បុព្វហេតុជីវិតធ្វើឲ្យមនុស្សចេះស្ដាយជីវិតដែលបានកើតមកលើភពផែនដីនេះបើបានកើតមកហើយគឺពុំគួរឲ្យស្លាប់ទៅវិញដោយទទេនោះទេតម្លៃនៃជីវិតគឺពុំមែនជាចំនួនឆ្នាំដែលយើងរស់នៅឡើយតែវាជាគុណភាពនៃជីវិតដែលយើងបានប្រើប្រាស់ក្នុងពេលមានជីវិតរស់នៅមួយឆ្នាំក្នុងនាមជាមនុស្សដែលមានបុព្វហេតុជីវិតត្រឹមត្រូវប្រសើរជាងរស់នៅ100ឆ្នាំក្នុងនាមជាអ្នករស់នៅដើម្បីតែរស់កុំរស់ដើម្បីតែស្លាប់តែត្រូវស្លាប់ដើម្បីរស់វិញតើយើងនឹងប្រើជីវិតរស់នៅដើម្បីអ្វីនិងស្លាប់ដើម្បីអ្វីប្រសិនបើយើងពុំដឹងថាតើជីវិតរស់នៅដើម្បីអ្វីហើយយើងរស់នៅមានន័យអ្វីទេយ៉ាងហោចណាស់ក៏យើងត្រូវដឹងថាតើយើងនឹងសុខចិត្តស្លាប់ដើម្បីអ្វីហើយត្រូវប្រឹងបន្តជីវិតរស់ដើម្បីលះបង់បុព្វហេតុអ្វីពេលនរណាម្នាក់រស់នៅអស់សង្ឃឹមការស្លាប់មើលទៅហាក់ដូចជាជំរឿនល្អតែបើទ្រាំរស់នៅជាមួយនឹងបុព្វហេតុល្អណាមួយដើម្បីសាងសេចក្តីល្អទុកជាគំរូល្អវាគឺជាជំរឿនល្អជាងយើងពុំគួរស្លាប់ដើម្បីនរណាម្នាក់ឡើយតែយើងគួររស់នៅដើម្បីគេវិញកុំត្រឹមតែរស់តែត្រូវរស់ឲ្យត្រឹមត្រូវកុំត្រឹមតែប្រឹងរស់តែត្រូវប្រឹងរស់ឲ្យត្រូវផ្លូវត្រីខ្លាំងហែលទឹកតែពុំអាចហែលលើគោកបានឡើយមនុស្សដែលខ្លាំងខាងប្រឹងក៏ពុំត្រូវប្រឹងខុសផ្លូវដែរខ្ញុំជឿថាជីវិតតែងតែមានតម្លៃលើសពីការត្រឹមតែរស់រឿងជីវិតក្នុងលោកវាមានសភាពជូរចាប់ជូរចត់តែខ្ញុំជឿថាវាពុំជូរចត់រហូតដល់ពុំអាចលេបចូលបានឡើយជីវិតគឺត្រូវតែចេះលេបថ្មលេបគ្រោះក្នុងការរស់នៅមនុស្សខ្លាំងទស្សនវិទូចិនខុងជីពោលទុកថាជោគជ័យធំបំផុតក្នុងជីវិតមនុស្សមិនមែនស្ថិតទៅលើការមិនចេះបរាជ័យនោះទេប៉ុន្តែគឺស្ថិតនៅលើការចេះក្រោកឈរឡើងវិញរាល់ពេលដែលដួលលើโลกយើងនេះគ្មានមនុស្សជោគជ័យណាម្នាក់ដែលពុំធ្លាប់បរាជ័យនោះទេតែមនុស្សដែលបរាជ័យពិតប្រាកដគឺជាបុគ្គលដែលសុខចិត្តបោះបង់ការតស៊ូមនុស្សខ្សោយពេលដួលបន្លំដេកប៉ុន្តែមនុស្សខ្លាំងពេលដួលប្រឹងក្រោកទាំងឈឺចាំមនុស្សខ្លាំងមិនចាំបាច់មានអាវុធអស្ចារ្យមនុស្សខ្លាំងមិនចាំបាច់មានមាឌធំមនុស្សខ្លាំងសុខចិត្តស្រក់ឈាមប៉ុន្តែមិនស្រក់ទឹកភ្នែកសុខចិត្តហត់នឿយកាយតែមិនហត់នឿយចិត្តមនុស្សខ្លាំងគឺនឹងរស់នៅក្នុងសភាពខ្លាំងខាងក្នុងចិត្តមានឆន្ទៈខ្លាំងនិងមិនងាយចោះចាញ់បើទោះបីជាមេឃរលំភ្នំរលាយនៅចំពោះមុខក៏មិនព្រឺព្រួយដែរជោគជ័យគ្មានអ្វីគួរឲ្យរីករាយបើមិនបានជួបឧបសគ្គខ្លះបរាជ័យក៏គ្មានអ្វីគួរឲ្យខ្លាចដែរបើយើងនៅតែអាចក្រោកឈរបានឧបសគ្គតូចឬធំការប្រឹងប្រែងតិចឬច្រើនបើទោះបីជាគ្មាននរណាម្នាក់ឃើញពីតម្លៃនោះក៏កុំអាក់អន់ស្រពន់ចិត្តឡើយត្បិតមនុស្សខ្លាំងប្រៀបដូចជាផ្កាមួយទងបើទោះបីជាគ្មាននរណានិយាយថាក្រអូបវានៅតែក្រអូបក្នុងសភាពធម្មជាតិរបស់ផ្កាជានិច្ចម្នាក់ឯងតែពុំឯកាមនុស្សល្អធម្មតាតែងតែដើរស្វែងរកមនុស្សល្អពីខាងក្រៅខ្លួនតែមនុស្សល្អដល់ថ្នាក់ស៊ីជម្រៅដឹងថាសេចក្តីល្អតែងតែនៅក្នុងខ្លួនហើយក៏ពុំចាំបាច់ដើរស្វែងរកនៅទីណាដែរគ្មានមាគ៌ាឬផ្លូវដើម្បីតម្រង់ទៅរកមនុស្សល្អទេតាមពិតយើងគ្រាន់តែលុបពាក្យមាគ៌ាឬផ្លូវចេញគឺនឹងជួបមនុស្សល្អហើយព្រមទាំងមានតែមនុស្សល្អនៅក្បែរខ្លួនរហូតមិនថាស្ថិតក្នុងកលៈទេសៈលំបាកយ៉ាងណាឡើយតើនរណាជាមនុស្សល្អមនុស្សល្អគឺជាយើងក្នុងโลกយើងនេះមានតែមនុស្សល្អពីរប្រភេទប៉ុណ្ណោះដែលល្អចំពោះយើងពិតប្រាកដតែមនុស្សល្អទាំងពីរប្រភេទនេះពុំមានវត្តមានរស់នៅលើភពផែនដីនេះទៀតឡើយមនុស្សល្អទី1គឺជាមនុស្សដែលពុំទាន់កើតនៅឡើយមនុស្សល្អទី2គឺជាមនុស្សដែលស្លាប់បាត់ទៅហើយពេលយើងតាំងចិត្តមាំធ្វើជាមនុស្សល្អយើងនឹងពុំចាំបាច់ដើរស្វែងរកមនុស្សល្អនាំតែហត់ឡើយអ្វីដែលមាននៅក្នុងខ្លួនយើងគឺជាលបាយនិងគ្រឿងផ្សំគ្រប់គ្រាន់ដើម្បីក្លាយទៅជាមនុស្សល្អពិតប្រាកដមនុស្សល្អទោះបីជារស់នៅម្នាក់ឯងក៏ពុំមានអារម្មណ៍ថាឯកាឡើយមនុស្សល្អរស់នៅក្រៅប្រព័ន្ធច្បាប់សង្គមរស់នៅក្រៅប្រព័ន្ធសាសនាសង្គមនិងរស់នៅក្រៅប្រព័ន្ធវប្បធម៌សង្គមសាសនារបស់មនុស្សល្អគឺជាសាសនានៃសេចក្តីស្រឡាញ់មនុស្សល្អប្រើសិលធម៌ជំនួសច្បាប់មានច្បាប់ក៏ធ្វើសេចក្តីល្អឬគ្មានច្បាប់ក៏នៅតែប្រព្រឹត្តសេចក្តីល្អ
ភាសារបស់មនុស្សល្អគឺជាភាសានៃសេចក្តីមេត្តាករណាចំពោះអ្នកដទៃកែវភ្នែករបស់មនុស្សល្អតែងតែសម្លឹងរកមើលចំណុចល្អរបស់អ្នកដទៃបបោមាត់របស់មនុស្សល្អតែងតែពោលពាក្យវាចាពីរោះមានន័យទៅកាន់អ្នកដទៃដោយសុទ្ធចិត្តនិយមន័យជីវិតសម្រាប់អ្នកឆ្លាតជីវិតគឺជាសុបិនតែសម្រាប់អ្នកល្ងង់ជីវិតគឺជាលបែងសម្រាប់អ្នកមានជីវិតគឺជារឿងកំ pl ែងតែសម្រាប់អ្នកក្រជីវិតគឺជាសោកនាដកម្មមនុស្សឆ្លាតតែងតែមានបបហេតុសម្រាប់ជីវិតតែសម្រាប់មនុស្សល្ងង់វិញតែងតែយកជីវិតទៅភ្នាល់ដូចជាលបែងអាចចាញ់អាចឈ្នះគ្មានគោលដៅច្បាស់លាស់ហើយឈ្នះមុខខ្លាញ់ចាញ់មុខខ្លាពាក្យចាស់លោកពោលថាចាញ់លបែងអស់ទ្រព្យធនចាញ់ប្រពន្ធអស់សេរីចាញ់ក្តីអស់គំនិតអ្នកមានខ្លះមានលុយរស់នៅភាពហឺហាហឹកហាក់លេងខ្លួនសប្បាយដាច់បង្ហៀតែសម្រាប់អ្នកក្រខ្លះហូរញើសហូរឈាមស្ទើរតែមិនរស់ប្រឹងប្រែងរស់ដើម្បីតែកំដរភាពឈឺចាប់ជីវិតពេញលេញមិនត្រូវការភាពល្បីល្បាញដោយសារតែភាពឆ្លាតមានចំណេះដឹងខ្ពស់ឬមានលុយច្រើនទេប៉ុន្តែទូនាទីរបស់ជីវិតមនុស្សរបស់មនុស្សឆ្លាតគួរតែត្រូវរស់នៅចេះជួយមនុស្សល្ងង់ឲ្យផុតពីរណ្ដៅអវិជ្ជាហើយទូនាទីអ្នកមានក៏គួរតែបរិច្ចាគដល់អ្នកក្រខ្លះដែរលក្ខណៈមនុស្សពេញលេញគឺជាប្រភេទបុគ្គលដែលមានចិត្តគំនិតសម្ដីទង្វើសកម្មភាពតែងស្របគ្នាទាំងអស់ចង់ខ្លាំងត្រូវប្រឹងរហូតថ្មរមៀលស្លែមិនកាន់ហើយមនុស្សដែលចេះតែប្រឹងប្រែងតែងតែធ្វើដំណើរទៅមុខជានិច្ចចង់ចេះឲ្យប្រឹងរៀនចង់មានឲ្យប្រឹងរកចង់ឆ្ងាញ់ឲ្យរកអន្លក់បើចង់ស្រណុកឲ្យនឿយពីក្មេងអ្នករៀនបើឈប់រៀននិងឈប់សិក្សាបន្ថែមគឺនឹងក្លាយទៅជាមនុស្សខ្សោយវិញអ្នកខ្លាំងបើហ៊ានតែបណ្ដោយខ្លួនឈប់ប្រឹងគឺនឹងក្លាយទៅជាមនុស្សខ្សោយវិញកម្មបិតដែលមិនសំលៀងតែងរិលមុខកាប់មិនមុតបើចង់ធ្វើជាមនុស្សខ្លាំងកុំគិតរឿងដែលមនុស្សធម្មតាគិតមនុស្សធម្មតាអានសៀវភៅ100ទំព័រក៏កើតចិត្តថាយល់ថាវែងខ្លាំងណាស់មនុស្សខ្សោយធ្វើការ7ម៉ោងក្នុងមួយថ្ងៃក៏កើតចិត្តគិតថាយូរខ្លាំងណាស់មនុស្សខ្សោយរស់នៅក្នុងស្ថានភាពលំបាកបន្តិចបន្តួចក៏កើតចិត្តយល់ថាវេទនាខ្លាំងណាស់មនុស្សខ្សោយពិបាកដឹកនាំជីវិតខ្លួនឯងទៅរកជោគជ័យសង្គមដែលមានមនុស្សខ្សោយគឺរឹងរឹតតែពិបាកអភិវឌ្ឍអត់អ្វីអាចអត់បានតែកុំអត់ឆន្ទៈខ្សោយអ្វីអាចខ្សោយបានតែកុំខ្សោយកម្លាំងចិត្តមួយជីវិតគឺត្រូវប្រឹងរហូតទើបអាចរស់នៅបានយូរអង្វែងនេះបានហៅថាខ្លាំងទើបរស់មួយជីវិតនេះខ្ញុំពុំដែលមានអារម្មណ៍ទោសមនុស្សឬពុំរំជើបរំជួលនឹងអ្វីដែលអ្នកដទៃគិតចំពោះខ្ញុំឡើយឬខ្វល់ថាអ្នកដទៃវាតម្លៃខ្ញុំអាក្រក់បែបណានោះទេមូលហេតុមានតែមួយគត់គឺគ្រប់គណៈពេលទាំងអស់ខ្ញុំរវល់តែប្រឹងប្រែងដើរទៅមុខហើយខ្ញុំគ្មានពេលវេលាគ្រប់គ្រាន់ដើរថយក្រោយឬឈប់និយាយជាមួយនរណាម្នាក់ឡើយខ្ញុំរស់នៅក្នុងរបងគោលការណ៍ច្បាស់លាស់បំផុតរបស់ខ្ញុំដើរលើផ្លូវមួយដែលមនុស្សភាគច្រើនពុំចូលចិត្តដើរខ្ញុំរស់នៅមកដល់សប្តាហ៍ថ្ងៃនេះគឺដោយសារតែអ្នកខ្លះវាយខ្ញុំមិនស្លាប់ប៉ុណ្ណោះមានតែអ្នកខ្លាំងទេទើបអាចរស់នៅបានល្អហើយត្រូវតែខ្លាំងទៀតជីវិតមនុស្សម្នាក់មិនថាខ្ញុំឬមិនថាអ្នកដទៃទេគឺថាបើត្រឹមតែមួយរស់ខ្ញុំជឿថាគ្រប់គ្នាអាចរស់នៅបានយ៉ាងត្រឹមត្រូវខ្ញុំមើលឃើញថាអ្នកក្រជាច្រើនត្រូវការក្រពះឆ្អែតសិនរីឯអ្នកមានទ្រព្យសម្បត្តិតែងត្រូវការកិត្តិយសអំណាចបុណ្យស័ក្តិនិងកិត្តិយសឈ្មោះបន្ថែមប៉ុន្តែបុគ្គលដែលស្គាល់ធម្មជាតិពិតរបស់ខ្លួនក្នុងនាមជាមនុស្សដែលមានអត្ថិភាពនៅលើភពផែនដីនេះពុំត្រូវការអ្វីឲ្យលើសពីការរស់នៅបានឡើយជីវិតនេះបើគ្មានឱកាសបានរស់នៅដោយសុខស្រួលទេតែយ៉ាងហោចណាស់ក៏ត្រូវស្លាប់ទៅវិញដោយមោទនភាពដែរខ្ញុំធ្លាប់ឆ្លងកាត់នៅជីវិតឡើងចុះឬចុះឡើងឬភាគច្រើនខ្ញុំបានខ្លាចទៅជាជនរងគ្រោះនៃការរស់នៅក៏មានកាលសម័យខ្ញុំដើរខ្វៀលគោខ្វៀលក្របីខ្ញុំជាក្មេងមិនចេះហែលទឹកទេតែចៃដន្យខ្ញុំឃើញក្មេងជាគូកនលោតទឹកខ្ញុំក៏លោតតាមក្មេងៗទាំងនោះដែរលទ្ធផលចុងក្រោយខ្ញុំត្រូវលង់ទឹកពេលខ្ញុំលង់ទឹកវាជាពេលដែលខ្ញុំរៀនហែលទឹកចុងក្រោយនឹងខ្លាយទៅជាអ្នកចេះហែលទឹកជាអ្នកបង្រៀនខ្ញុំឲ្យចេះហែលចំពោះជីវិតមនុស្សក៏ស្រដៀងគ្នាដែរត្បិតបើយើងមិនចេះរស់នៅទេគឺយើងនឹងលង់ក្នុងវាលវត្តសង្សាររហូតដល់ថ្ងៃចុងក្រោយក្នុងរយៈពេលជាច្រើនឆ្នាំខ្ញុំរស់នៅក្នុងនាមជាអ្នកពិសោធន៍នឹងជីវិតរហូតដល់ខ្ញុំមានអារម្មណ៍ថាខ្ញុំបានក្លាយទៅជាចំណាប់ខ្មាំងនិងជាជនរងគ្រោះនៃពិភពលោកនេះខ្ញុំពិសោធន៍ម្ដងហើយម្ដងទៀតថា
តើជីវិតនឹងទៅទីណាខ្ញុំមើលឃើញថាជីវិតវាឡើងចុះប្រៀបដូចជាទឹករលកអញ្ចឹងបើគ្មានឡើងវាក៏គ្មានចុះដែរឬបើគ្មានចុះវាក៏គ្មានឡើងដែរចុះនឹងឡើងវាត្រឹមតែជាជីវិតត្រឹមតែដឹងថាបើចុះខ្ញុំនៅតែជាខ្ញុំបើឡើងខ្ញុំនៅតែជាខ្ញុំដដែលអត់ប្រែប្រួលឡើយក្នុងកលៈទេសៈខ្លះខ្ញុំប្រាប់ឲ្យមនុស្សដែលខ្ញុំស្រឡាញ់ប្រឹងតែបើខ្ញុំមិនសូវប្រឹងទេត្បិតមូលហេតុដោយសារតែពេលខ្លះទោះបីជាធ្លាក់ជ្រៅឬហោះហួសមេឃក៏ខ្ញុំនៅតែទប់ខ្លួនជាប់ជានិច្ចដែររីចំពោះអ្នកដទៃខ្ញុំមិនហ៊ានធានាទេថាតើគេអាចទទួលយកជីវិតដែលធ្លាក់ខ្លួនខ្លាំងបានឬអត់មនុស្សយើងគ្រប់គ្នាតែងតែពលអារម្មណ៍សុខដែលកើតចេញពីសេចក្តីល្អរបស់ខ្លួនតែស្របពេលពលអារម្មណ៍ក៏បីនឹងសេចក្តីល្អក្នុងខ្លួនក៏មានមនុស្សមិនតិចទេដែលមានអារម្មណ៍ថាខ្លួនប្រៀបដូចជាជនរងគ្រោះក្នុងសង្គមឈឺចាប់ណាស់ត្បិតសេចក្តីល្អខ្លះវាមិនត្រូវបានស្វាគមន៍ជានិច្ចនោះទេខ្ញុំកំណត់ថាសេចក្តីល្អតែមួយយ៉ាងគឺនៅមិនគ្រប់គ្រាន់ទេយើងត្រូវតែខ្លាំងផងដែរទើបឈ្នះជីវិតមួយនេះបានតែហេតុអ្វីបានជាដូច្នេះក្រៅតែពីរងគ្រោះដោយសារតែមនុស្សអាក្រក់ចំតួយើងប្រហែលជាធ្លាប់រងគ្រោះដោយសារតែមនុស្សល្អដែលអវិជ្ជាមិនតិចទេមនុស្សល្អដែលអវិជ្ជាខ្លះច្រឡំវាប្រហារមនុស្សល្អដូចគ្នានេះជាហេតុនៃអវិជ្ជាយើងអាចស្អប់សត្រូវតែកលៈទេសៈចាំបាច់ខ្លះទៀតយើងត្រូវតែចេះសម្ដែងធ្វើស្អប់មិត្តល្អដែលអវិជ្ជាខ្លះផងដែរខ្ញុំប្រើពាក្យថាខ្ញុំមិនមែនខ្ញុំទេចិត្តអំណត់គឺជាអំណាចចិត្តអំណត់គឺជាលំអនៃបរិសុទ្ធរីឯសេចក្តីអៀនខ្មាស់គឺជាលំអនៃស្ត្រីចិត្តអំណត់គឺជាអំណាចបើទោះបីជាកំបិតស្ថិតនៅលើក៏ពុំអស់សង្ឃឹមឡើយការលើកលែងចំពោះមនុស្សដែលពុំគួរលើកលែងគឺជាសេចក្តីមេត្តាមួយការអត់ធ្មត់ចំពោះរឿងដែលពុំគួរអត់ធ្មត់គឺជារឿងដ៏ឈឺចាប់ខ្លោចផ្សាបំផុតមួយប៉ុន្តែមានរឿងដែលឈឺចាប់ជាងនេះគឺពេលដែលធ្លាក់ខ្លួនកុំថាឡើយមានបុគ្គលចិត្តល្អណាស់ម្នាក់មកជួយលើកទឹកចិត្តដល់យើងដោយស្ម័គ្រចិត្តតែបែរជាមានអ្នកមកជន់បណ្ឌិតយើងថែមទៀតទៅវិញមេដឹកនាំផ្ដាច់ការអ៊ីតាលីនិយាយពុំខុសទេដែលថាពិភពលោកទាំងមូលពុំអភ័យលើកលែងទោសដល់អ្នកទុនសោយឡើយខ្មែរយើងនិយាយថាចុះទឹកក្រពើឡើងលើខ្លាចូលព្រៃបន្លាចូលផ្សារប៉ូលីសរឿងអាក្រក់កើតឡើងផ្ទួនគ្នាបើទោះបីជាយ៉ាងណាក៏ដោយយើងក៏អាចឈ្នះបានដែរគឺឈ្នះដោយអំណាចនៃការអត់ទ្រាំអត់ធ្មត់ខុងជឿនិយាយថាចិត្តអំណត់គឺជាអំណាចការអត់ធ្មត់វាគឺជារឿងដ៏ជូរចិត្តបំផុតតែផ្លែផ្កានៃសេចក្តីអត់ធ្មត់គឺមានរសជាតិផ្អែមប្រវត្តិសាស្ត្របានបង្ហាញថារឿងដែលអស្ចារ្យទាំងអស់គឺជាផលិតផលនៃការអត់ធ្មត់ខំមុតសង្កត់ចិត្តនិងតស៊ូយ៉ាងខ្លាំងចូលធ្វើជាមនុស្សដែលខ្លាំងមនុស្សពីរនាក់ដែលមានសមត្ថភាពដូចគ្នាតែបើនរណាម្នាក់ពូកែអត់ធ្មត់ខ្លាំងជាងតែម្យ៉ាងគឺនឹងឈ្នះគ្រប់យ៉ាងទស្សនវិទូអាល្លឺម៉ង់ Emmanuel Kant និយាយថាចិត្តអំណត់គឺជាកម្លាំងរបស់អ្នកខ្សោយហើយចិត្តឆៅឆាវគឺជាកំសោយរបស់អ្នកខ្លាំងមនុស្សខ្លាំងត្រូវតែចេះតស៊ូនឹងភាពលំបាកបើទោះបីជាស្អែកត្រូវស្លាប់ឬបើទោះបីជា1ម៉ោងទៀតត្រូវស្លាប់ក៏ត្រូវតែអត់ទ្រាំខំមកសង្កត់ចិត្តតស៊ូរហូតដល់ដំណក់ឈាមចុងក្រោយដែររឿងមួយទៀតគឺរឿងច្បាប់សកលមនុស្សយើងពុំគួរមានចិត្តឆេវឆាវខុសក្បួនដោយងងឹតងងល់ឡើយក្នុងទ្រឹស្ដីច្បាប់នៃការដាំដុះនិងច្បាប់នៃពេលវេលាប្រមូលផលបានបង្ហាញថាគ្រប់យ៉ាងត្រូវការពេលវេលាជាក់លាក់មួយដែលពុំអាចបង្ខំបានឡើយមនុស្សយើងអាចប្រឆាំងនឹងព្រេងវាសនាបានតែពុំអាចប្រឆាំងនឹងច្បាប់នៃពេលវេលាបានឡើយឧទាហរណ៍ដើមស្វាយដែលអាចចេញជាផ្លែផ្កាទៅបានត្រូវការពេលវេលា5ឆ្នាំហើយបើយើងដាំថ្ងៃនេះដោយចង់ប្រមូលផលនៅថ្ងៃស្អែកគឺពុំបានឡើយរឿងរៀនសូត្រក៏ដូចគ្នាដែរគឺតក់ពេញបំពង់សន្សំកុំបំបោលក្រែងពុំដល់ដូចប្រាថ្នាតក់តែកុំតក់ក្រហល់អប់រំតែគូក្បាលទស្សនវិទូក្រិចអារីស្តូតពោលថាអប់រំតែគំនិតតែមិនគិតដល់បេះដូងគឺមិនអាចចាត់ទុកថាជាការអប់រំល្អនោះទេត្បិតអាចហៅបានត្រឹមតែជាភាពទទេប៉ុណ្ណោះចិត្តឆេវឆាវចិត្តឆាប់ខឹងឆាប់រំភើបចិត្តរំជើបចិត្តច្រណែនចិត្តឈ្នានីសចិត្តគុំគួនចិត្តសងសឹកសុទ្ធតែជាចិត្តចេញពីបេះដូងដែលមិនបានលត់ដំវឹកហាត់ឲ្យបានផលល្អចំណេះដឹងឬសមត្ថភាពយើងអាចស្វែងរកបានតែទឹកចិត្តបរិសុទ្ធចិត្តនឹងណោចិត្តអត់រំជើបរំជួលមិនងាយរកបានទេកត្តាទៅមុខឬថយក្រោយរបស់ជីវិតវាស្ទើរតែទាំងស្រុងទៅលើលំនឹងចិត្តនៃចិត្តតើលំនឹងចិត្តយ៉ាងដូចម្ដេច
លំនឹងចិត្តមានន័យថាបើឈ្នះមិនសប្បាយត្រេកអរដាច់បង្ហៀបើចាញ់ក៏មិនតក់ស្លុតអស់សង្ឃឹមឡើយឈ្នះក៏នៅតែរក្សាលំនឹងចិត្តធម្មតាបើចាញ់ក៏នៅតែរក្សាលំនឹងចិត្តធម្មតាដោយមិនភ័យតក់ស្លុតស្លន់ស្លោនេះមានន័យថាពេលក្រក៏មិនអស់សង្ឃឹមរីឯពេលមានក៏មិនភ្លើតភ្លើនភ្លេចខ្លួនពេលទុកមិនព្រួយពេលសប្បាយមិនសប្បាយដាច់បង្ហៀខ្ញុំធ្លាប់បានឆ្លងកាត់បទពិសោធន៍ជីវិតទាំងអស់នេះទាំងខ្លួននៅវ័យក្មេងខ្ញុំហ៊ាននិយាយថាបើឡើងខ្ពស់ពេករហូតដល់ពេលធ្លាក់មកវិញនឹងស្លាប់ភ្លាមតែម្ដងបើធ្លាក់ជ្រៅពេករហូតដល់ងើបមុខមិនរួចគឺនឹងបានសម្បត្តិធរណីកប់ខ្លួនស្លាប់ខ្ញុំប្រើភាសាម្យ៉ាងខ្លីថាពេលឡើងភ្នំខ្ពស់ត្រូវតែប្រឹងដោយកម្លាំងតែពេលចុះមកវិញត្រូវប្រុងដោយស្មារតីក្នុងស្ថានភាពគ្រោះថ្នាក់ខ្លះជាពិសេសក្នុងសង្គមមនុស្សដែលមានលក្ខណៈដូចឆ្កែចចកកុំថាឡើយដល់ទៅមានកម្លាំងវាយលុកយកឈ្នះអ្នកដទៃមុនតែបើអាចទប់ខ្លួនកុំឲ្យអ្នកដទៃវាយដួលគឺចាត់ទុកថាខ្លាំងណាស់ទៅហើយពេលឡើងខ្ពស់រហូតដល់អ្នកដទៃច្រណែនរឿងខ្លះបើយើងមិនវាយលុកទេឬនៅតែស្ងៀមគង់តែគេមិនទុកឲ្យយើងរីកចម្រើនយូរទេក្នុងសង្គមឆ្កែចចកបើមនុស្សល្អចង់រស់នៅសុខស្រួលគឺជាភាពល្ងងខ្លៅសុទ្ធសាធដូច្នេះអ្នកល្អត្រូវតែជាអោបប្រសើរគ្នាកុំរស់នៅដាច់ដោយឡែកពីគ្នាឡើយហើយកុំបាច់បាក់សាមគ្គីគ្នាឲ្យសោះជាសច្ចភាពនៃច្បាប់ធម្មជាតិមិនមែនសភាវៈល្អខ្លាំងជាងឬមិនមែនសភាវៈអាក្រក់ខ្លាំងជាងទេតែបើសភាវៈល្អច្រើនជាងសភាវៈអាក្រក់គឺល្អនឹងឈ្នះអាក្រក់បើសភាវៈអាក្រក់ច្រើនជាងសភាវៈ